មកដល់ថ្ងៃនេះហើយតើគ្នាយើងណាខ្លះដែលអត់តន់ចេះឬក៏អត់តន់យល់ច្បាស់តទៅមួយការបរិຫານថាវាជាប្រតិកម្មអុកស៊ីដូរេតកម្មណាចឹងនៅក្នុងថ្ងៃនេះគ្រូនឹងមកចែកលេខលំហាត់មួយដែលគ្នាយើងមួយចំនួនគឺអត់តន់យល់ច្បាស់តទៅមួយលំហាត់នេះឯងអញ្ចឹងនៅក្នុងលំហាត់ដែលគ្រូយកមកចែកលេខក្នុងថ្ងៃនេះគឺគេមានប្រតិកម្មគីមីខាងក្រោមនេះគេឲ្យមកហើយគេឲ្យយើងបង្ហាញឬក៏បកស្រាយថាប្រតិកម្មនេះជាប្រតិកម្មអុកស៊ីដូរេតកម្មចឹងដំបូងដើម្បីបង្ហាញបានវាតោះតែយើងដឹងថាប្រតិកម្មអុកស៊ីដូរេតកម្មហ្នឹងមិនតែជាប្រតិកម្មមិនជាអញ្ចឹងណាចឹងប្រតិកម្មអុកស៊ីដូរេតកម្មគឺជាប្រតិកម្មដែលមានលំនាំបោះលំនាំចាប់ឬក៏លំនាំមន្តីអេឡិចត្រូនអញ្ចឹងទៅអញ្ចឹងប្រសិនណាបើសិនជានៅក្នុងប្រតិកម្មមួយហ្នឹងអង្គភាពប្រតិកររបស់យើងមានការបោះបង់ទីចាប់យកអេឡិចត្រូនអាហ្នឹងគេចាត់ទុកថាជាប្រតិកម្មអុកស៊ីដូរេតកម្មឯងអូខេអញ្ចឹងប្រធានលំហាត់តែប៉ុណ្្នេះឯងប៉ុន្តែអានេះគ្រូចង់បន្ថែមឲ្យគ្នាយើងអញ្ចឹងអានេះយើងទៅដឹងសិនដើម្បីចេះបង្ហាញអាហ្នឹងតើយើងដឹងថាគូរេដុកគេកំណត់ទៅសេមិនអញ្ចឹងណាអញ្ចឹងនៅក្នុងការទៅសេគូរេដុកគឺគេកំណត់ទៅសេអុកស៊ីតកលឬរេតកហើយនេះគ្រូកត់ឲ្យគ្នាយើងអុកស៊ីតកប្រភេទគីមីដែលចាប់យកអេឡិចត្រូនរេតកប្រភេទគីមីដែលបោះបង់អេឡិចត្រូនហើយយើងក៏ត្រូវដឹងមួយទៀតដែរថារេតកគឺរងលំនាំអុកស៊ីតកម្មហើយអុកស៊ីតករងលំនាំរេតកម្មទៅទៅអូខេតោះអញ្ចឹងមកដល់លំហាត់របស់យើងអញ្ចឹងអានេះគាត់ដាក់ដំណោះស្រាយសម័យកាលគឺយន្តសេមកវិញសម័យកាលនេះឬក៏យន្តសេអាចទៅសេមួយទៀតគឺអីគេ ZN + 2 ហាក់បូកឲ្យផលទៅជា ZN 2 + បូកជាមួយនឹងហាក់ហាក់ដូចហេតុនេះបានយន្តសេអញ្ចឹងដោយសារតែអីគេនេះដោយសារតែ ZL នេះវាគឺជាអ៊ីចុងតែសណឹកអញ្ចឹងមានន័យថាយើងសមូហចោលប៉ុន្តែបើសិនជាបងប្អូនទាំងគ្នាអត់តន់យល់ច្បាស់អ្វីទៅនឹងទេយើងអាចទៅសេសម័យកាល3សន្តានអ៊ីយ៉ងសពយើងស្រួលនៅក្រាស់ព្រៀងរបស់យើងហើយពេលដែលប្រឡងអត់មានឆូតដូចគ្រូចេះណាគេតោះអញ្ចឹងតំបងនិយាយត្រូវដាក់គូរេដុកសិនប៉ុន្តែដោយសារតែយើងអត់ដឹងថាណាអុកណារ៉េអញ្ចឹងយើងទៅសេកលាស់សម័យកាលសិនមកអូខេអញ្ចឹងគូទៅសេកលាស់សម័យកាលគឺយើងទៅសេចេញពីអង្គធិបប្រតកតទៅអូខេអញ្ចឹងមួយទៀតគឺយើងទៅសេចេញពីគេហាក់បូកទៅហាក់ដឺកន្លែងទៅនេះគ្រូចង់បច្ចៈនេះយើងមិនសាទៀតគឺយើងទៅសេកលាស់សម័យកាលទៅសេពីអង្គធិបប្រតកតទៅណាអូខេអញ្ចឹងអានេះគឺយើងបូក2អេឡិចត្រូនអានេះយើងដាក់មេគុណ2នេះយើងបូក2អេឡិចត្រូនកន្លែងទៅនេះបើសិនជាមានបងប្អូនមកភាគទូចដែលគាត់អត់ចេះគឺយើងតតែទៅរៀនខ្លឹងកលាស់សម័យកាលក្នុងមជ្ឈដ្ឋានអាស៊ីតសិនបើយើងអាចមើលវីដេអូនេះយល់អញ្ចឹងណាអូខេតោះអញ្ចឹងយើងឃើញណានេះអីគេអានេះបោះបង់ទៅអត់អញ្ចឹងបោះបង់វាជារេតកអញ្ចឹងអុកស៊ីតកគឺយើងអាចទៅសេបាត់បែបនេះនឹងមកនឹងមកគូទៀតកន្លែងទៅនេះយើងត្រូវតែដាក់ព្រោះប្រសិនណាបើសិនជាអត់ដាក់ទៅប្រឡងបាក់ឌុបគេអាចនឹងកាត់បន្ទុកយើងអញ្ចឹងណាអូខេអញ្ចឹងគេឲ្យយើងបកស្រាយយើងពេលតែបកស្រាយឬក៏បង្ហាញហ្នឹងគឺដឹងតែប៉ិតតែយើងរកតែអំណះអំណាងណាមួយមក support មកគ្រប់គ្រងប្រធានលំហាត់របស់យើងទៅគឺប៉ិតតែអូខេអញ្ចឹងគូដាក់មកដោយគេដោយសិតអិននេះវាបោះបង់អេឡិចត្រូនចឹងយើងដាក់មកបោះបង់អេឡិចត្រូននោះវាជាគេគូទៅសេវានោះមានន័យថាសិតអិនណាអូខេនោះវាជារ៉េដកកអញ្ចឹងយើងដឹងហើយមិញគូប្រាប់ហើយរ៉េដកកគឺរងលំនាំអុកស៊ីតកម្មអានេះគឺអត់មានអីប្រវាក់ទេនេះយើងត្រូវដឹងថាបើសិនជារ៉េមុខអុកនៅក្រោយតែបើសិនជាអុកមុខរ៉េក្រោយវិញរ៉េដកករងអុកស៊ីតកម្មអុកស៊ីតកករងរ៉េដកកម្មអញ្ចឹងណាគេតោះចឹងយើងដាក់មកដោយគេដោយហាបូកយើងវិចារតែអង្គធិបប្រតកបានណាណាអូខេអញ្ចឹងហាបូក
ចាប់យកអេឡិចត្រុងនេះឃើញបូកអេឡិចត្រុងអញ្ចឹងចាប់យកអេឡិចត្រុងនេះវាជាគេនោះវាជាអុកស៊ីតកោអុកស៊ីតតកោអញ្ចឹងអុកស៊ីតកោរងលំនាំអូខេរងលំនាំរេដុកកម្មបន្ទាប់ពីបង្ហាញប៉ុណ្្នឹងហើយយើងគ្នាយើងដាក់តិចមកយើងដាក់ដោយប្រតិកម្មនេះដោយប្រតិកម្មនេះមានការបន្ទាអេឡិចត្រុង2អូខេអញ្ចឹងគ្រូចង់បញ្យល់នេះយើងកន្លែងនឹងតិចតើតើជាមួយការបន្ទាអេឡិចត្រុងណាដូចគ្នាយើងមួយចំនួនអត់ដឹងថាបន្ទាអេឡិចត្រុងគេបន្ទាពីណាទៅណាតែខ្លះច្រឡំណាបន្ទាពី Sn ទៅ Sn ពីបូកអញ្ចឹងណាឥឡូវគ្រូឧទាហរណ៍តែបញ្ជាក់ first នៅដៃគ្រូប៉ុន្តែនៅពេលដែលគ្រូបោះ first នឹងទៅឲ្យគ្នាយើងចឹងសួរថាអាហ្នឹងគេហៅថាការបន្ទា first ដែរតែសួរថាបន្ទាពីណាទៅណាអញ្ចឹងបន្ទាពីគ្រូទៅបងប្អូនទាំងអស់គ្នាគ្រូពេលហ្នឹងគឺដើរតួជាអ្នកបោះបង់បងប្អូនទាំងអស់គ្នាដើរតួជាអ្នកចាប់យកអញ្ចឹងមានន័យថាបន្ទានេះគឺបន្ទានេះសិតអិននេះដូចគ្រូអញ្ចឹងហើយហាក់បុកនេះដូចបងប្អូនទាំងអស់គ្នាអញ្ចឹងអញ្ចឹងបន្ទាអេឡិចត្រុង2គេ2សិតអិនបោះបង់ហាក់បុកចាប់យកអញ្ចឹងបន្ទាពីសិតអិនទៅហាក់បុកបន្ទាប់មកទាំងអស់គ្នាធ្វើការដាក់ដូចនេះមកគឺចប់ហើយកន្លែងនេះយើងត្រូវតែសេះដូចនេះបើមិនជាអត់តែសេះគឺគេកាប់បន្ទក់យើងអញ្ចឹងយើងក៏ដាក់ដូចនេះមកប្រតិកម្មនេះជាប្រតិកម្មអុកស៊ីដូរីដុកកម្មចប់ហើយអូខេអញ្ចឹងចំពោះលំហាត់ដែលគ្រូយកមកចែកម្លេះនេះយើងនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយចាក់ស្ដែងលំហាត់នេះគឺចេញបាក់លុប2014អញ្ចឹងណាចេញទៅកន្លែងយើងយកទៅរៀនធ្វើហើយយល់តែតុងលំហាត់បានអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអរគុណជួបគ្នាវីដេអូក្រោយ